េសរីថ្មី hybrid ទៀតអីបើកើតតែបាទសូមមកក្រុមនេះសួរព្រមទូទានជនណាកំពុងតាមដាននៃការផ្សាយផ្ទាល់របស់ Post You បាទនេះគឺជាករណីគួរថ្នាក់ចរាចរណ៍មួយបាទដែលរថយន្តម៉ាក Highlander នេះមកថៃទៅខាង3កន្លាប់ណាទៀតហើយមានណាមានណាអរត់រត់បោះចង់ឡើងទៅមកនេះកណ្ដាលរថយន្ត Highlander គ្រឿងបានបើកលឿនជ្រូលសង្កត់បានបុកផ្លាក់ទាំងញាបណ្ដាលឲ្យវាយនឹងបាក់ដើមឈើអស់មួយដើមនឹងថាតកង់នេះសង្វឹងឬក៏យ៉ាងម៉េចទេបាទប្រិមត្តបាទនេះគឺប្រាក់លេខរបស់រថយន្ត Highlander បាទភ្នំពេញ TAD 90និង30យករថយន្តទទួលនៅការិយាល័យចរាចរណ៍ក្នុង
ិបទូរបងខាងផ្លូវត្រង់ទៅណាបងI'm not going to do that.